លត្រីឆ្នាំនេះបានកើនឡើងជាងឆ្នាំទៅប្រជានេសាទលក្ខណៈគ្រួសារមានចំណាប់អារម្មណ៍ថាផលត្រីឆ្នាំនេះសម្បូរជាងឆ្នាំកន្លងទៅបើទោះបីស្ថិតក្នុងរដូវហាមឃាត់នេសាទយ៉ាងណាក្តីប៉ុន្តែពួកគាត់អាចនេសាទជាលក្ខណៈគ្រួសាររកចំណូលបានគួរសមដែរប្រជានេសាទមួយរូបសូមមិនបញ្ចេញឈ្មោះដែលកំពុងតែយកត្រីមកលក់នៅកន្លែងប្រមូលទិញត្រីនៅមាត់កំពង់ទឹកឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងបានអីដឹងថាគាត់នេសាទលក្ខណៈគ្រួសារដាក់មងនិងលបបានច្រើនជាងឆ្នាំកន្លងទៅគាត់មិនដឹងថាមកពីមូលហេតុអ្វីទេប៉ុន្តែគ្រាន់តែដឹងថាឆ្នាំនេះទឹកឡើងលឿនគាត់អាចដាក់មងដាក់លបបានផលត្រីច្រើនហើយអ្វីដែលចាប់អារម្មណ៍នោះគឺត្រីខ្លះដែលមិនសូវឃើញពីមុនមកស្រាប់តែឆ្នាំនេះសម្បូរឡើងវិញដូចជាត្រីប្រាជាដើមលោកលីឡានាយកខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់នៃសាទខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាពិតណាស់ឆ្នាំនេះផលទៅសម្បូរបើទោះក្នុងរដូវបិទនៃសាទក្តីក៏ពួកគាត់អាចដាក់មងធ្វើរបាំងខ្លីៗក្រឡាធំតាមច្បាប់ស្ដីពីជលផលហើយក៏អាចចាប់ត្រីបានច្រើនយកទៅលក់ដើម្បីបង្កើនជីវភាពគ្រួសារលោកនាយខេមរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងបានបន្តថាកត្តាមួយចំនួនដូចជាឆ្នាំនេះចំនួនទឹកទន្លេមេគង្គបានហូរចូលមកពីដើមរដូវរួមសំនឹងខេត្តជុំវិញបឹងទន្លេសាបភ្លៀងធ្លាក់ច្រើនពីដើមរដូវដែរផងជាមួយគ្នានោះការបង្ក្រាបបទល្មើសនេសាទដាក់របាំងស្បៃមុងក៏ត្រូវបានបង្ក្រាបជារៀងរាល់ថ្ងៃដែលធ្វើឲ្យផលត្រីបានកើនឡើងជាក់ស្ដែងប្រភេទត្រីមួយចំនួនដែលធ្វើដំណើរឆ្ងាយមកពីទន្លេមេគង្គក៏បានឃើញច្រើនឡើងវិញដូចជាត្រីប្រានិងត្រីច្រើនប្រភេទទៀតក៏មានវត្តមាននៅបឹងទន្លេសាបដែរទាំងនេះបញ្ជាក់ថាផលត្រីមានការកើនឡើងវិញនៅឆ្នាំនេះសូមបញ្ជាក់ថាមាត់កំពង់ទឹកឆ្នុកទ្រូគឺជាកំពង់ទឹកដែលជាទីតាំងប្រមូលផ្ដុំកសិផលនិងផលនេសាទនានាដឹកចេញទៅក្រៅខេត្តនិងរាជធានីភ្នំពេញប្រវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ